តើកម្ពុជាគួរធ្វើអ្វីខ្លះក្នុងស្ថានភាពស្ងប់ស្ងាត់តែមិននៅស្ងៀមរបស់ថៃស្ថានភាពចំនួនកម្ពុជាថៃហាក់នៅត្រឹងគិតចាប់ពីថ្ងៃទី27និងបន្ទាប់ពីការដោះលែងទាហានកម្ពុជា18រូបនៅថ្ងៃទី31ខែធ្នូប៉ុន្តែស្ថានភាពស្ងប់ស្ងាត់នេះភាគីថៃនៅមិនស្ងៀមនោះទេដោយផ្អែកខ្លះដោយផ្នែកខ្លះនៃតំបន់ព្រំដែនកម្ពុជាដែលមានវត្តមានយោធាថៃត្រូវបានរាយការណ៍ថាមានសកម្មភាពដាក់ទូកុងតឺន័រនិងឈូសឆាយផ្ទះសម្បែងពលរដ្ឋខ្មែរស្របពេលជាមួយគ្នានេះភាគីថៃបន្តពន្យាពេលកិច្ចប្រជុំគណៈកម្មការចម្រុះខណ្ឌសីមាព្រំដែនគោក JBC ដែលជាយន្តការទ្វេភាគីចាំបាច់ក្នុងការរកដំណោះស្រាយចំនួនព្រំដែនដោយសន្តិវិធីក្នុងស្ថានភាពដែលស្ងប់ស្ងាត់បែបនេះអ្នកវិភាគលើកឡើងនៅកិច្ចការចាំបាច់និងបន្ទឿនមួយចំនួនដែលកម្ពុជាត្រូវធ្វើលោកគិនភាប្រធានវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិនៃរាជបណ្ឌិតសភាកម្ពុជាបានថ្លែងថាក្នុងស្ថានភាពបច្ចុប្បន្ននេះកម្ពុជាត្រូវបន្តយន្តការផ្លូវច្បាប់ពោលគឺប្តឹងថៃចំពោះសកម្មភាពឈ្លានពានឧក្រិដ្ឋកម្មនៃការបំផ្លិចបំផ្លាញសហេដ្ឋារចនាសម្ព័ន្ធស៊ីវិលអាយុជីវិតនិងទ្រព្យសម្បត្តិជនស៊ីវិលនៅស្ថាប័នពាក់ព័ន្ធនឹងអន្តរជាតិទាំងអស់ស្របពេលជាមួយគ្នានេះកម្ពុជាក៏ត្រូវប្រឹងបន្ថែមទៀតលើកិច្ចការងារការទូតនិងផ្សព្វផ្សាយឲ្យអន្តរជាតិបានដឹងបានឮយ៉ាងទូលំទូលាយលោកថ្លែងថាកម្ពុជាត្រូវតែកត់ត្រានិងធ្វើរបាយការណ៍ឲ្យបានច្បាស់លាស់នៅបទឧក្រិដ្ឋនានាដែលទាហានឈ្លានពានថៃបានប្រព្រឹត្តមកលើកម្ពុជាបរដ្ឋកម្ពុជាទ្រព្យសម្បត្តិកម្ពុជាយើងត្រូវតែឲ្យពួកគេសងមកវិញទាំងអស់នៅយុត្តិធម៌និងការខូចខាតទាំងអស់ដែលពួកគេបានធ្វើមកលើប្រជាជាតិយើងរឿងសំខាន់មួយទៀតដែលលោកគិនភាបានស្នើឡើងគឺថាកម្ពុជាត្រូវតែរួបរวมសាមគ្គីឲ្យបានរឹងមាំជាធ្លុងមួយប្រឆាំងនឹងសត្រូវឈ្លានពានរួមហើយក្នុងស្ថានភាពដ៏លំបាកនេះខ្មែរមិនអាចបែកបាក់សាមគ្គីជាដាច់ខាតកាលពីសប្តាហ៍មុនថៃបានបដិសេធកិច្ចប្រជុំ JBC ដែលកម្ពុជាបានស្នើធ្វើឡើងក្នុងសប្តាហ៍ទី1នៃខែមករានេះក្រោយពេលបដិសេធកម្ពុជាក៏បានដាក់សំណើរៀបចំកិច្ចប្រជុំម្ដងទៀតនៅសប្តាហ៍ទី2ឬទី3នៃខែមករាដដែលនឹងធ្វើឡើងនៅខេត្តសៀមរាបប៉ុន្តែមិនទាន់មានការឆ្លើយតបពីភាគីថៃពាក់ព័ន្ធនឹងការពន្យាពេលកិច្ចប្រជុំនេះអ្នកជំនាញផ្នែកច្បាប់ម្នាក់គឺលោកសុកសំអឿនបានថ្លែងនៅលើបណ្ដាញសង្គមថាថៃរកលេសពន្យាពេលកិច្ចប្រជុំនេះពីព្រោះប្រសិនបើពួកគេចូលរួមប្រជុំមានន័យថាទីតាំងដែលពួកគេកំពុងឈរជើងបន្ទាប់ពីសង្គ្រាម21ថ្ងៃគឺពួកគេមិនមានសិទ្ធិកាន់កាប់នោះទេនឹងត្រូវលះបង់ដីដែលដណ្ដើមបានមកកម្ពុជាវិញដូច្នេះហើយបានជាថៃរកលេសផ្សេងដើម្បីកាត់ចេញពីកិច្ចប្រជុំ JBC លោកសុកសំអឿនថ្លែងថាក្នុងស្ថានភាពបែបនេះកម្ពុជាត្រូវរកវិធីជំរុញឲ្យថៃចូលរួមកិច្ចប្រជុំនេះហើយស្របពេលជាមួយគ្នានេះកម្ពុជាត្រូវប្រើយន្តការអង្គការសហប្រជាជាតិដោយដាក់ពាក្យបណ្ដឹងទៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនិងអគ្គលេខាធិការអង្គការសហប្រជាជាតិទាមទារឲ្យថៃដកទ័ពនិងសងការខូចខាតទ្រព្យសម្បត្តិប្រជាពលរដ្ឋនិងប្រាង្គប្រាសាទនិងជំរុញឲ្យថៃងាកមករកយន្តការគណៈកម្មការកំណត់ព្រំដែនវិញលោកថ្លែងទៀតថាប្រសិនបើថៃនៅតែមិនព្រមកម្ពុជាអាចដាក់ពាក្យបណ្ដឹងទៅតុលាការអន្តរជាតិ ICJ រឿងព្រំដែននិងប្តឹងថៃទៅតុលាការព្រហ្មទណ្ឌអន្តរជាតិពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិឬឧក្រិដ្ឋកម្មសង្គ្រាមឬឧក្រិដ្ឋឈ្លានពានប្រសិនបើយើងមានភស្តុតាងគ្រប់គ្រាន់លោកបន្តថាប្រសិនបើសង្គ្រាមនេះត្រូវបានបញ្ចប់ដោយការចរចារវាងកម្ពុជានិងថៃការទទួលខុសត្រូវប្រហែលជាត្រូវធ្លាក់ទៅលើរាជរដ្ឋាភិបាលរៀងៗខ្លួនព្រោះថៃប្រកាសជាដាក់លក្ខខណ្ឌមិនឲ្យកម្ពុជាទាមទារវិញនោះទេកម្ពុជាក៏ប្រហែលជាអាចនឹងទទួលតាមលក្ខខណ្ឌនេះព្រោះដើម្បីបញ្ចប់សង្គ្រាមនិងរក្សាសន្តិភាពចំពោះជំរើសនៃការប្តឹងទាមទារសំណងលោកថ្លែងថាកម្ពុជាត្រូវបង្ហាញថាការប្រើកម្លាំងបំផ្លិចបំផ្លាញនិងការលួចប្លន់នោះគឺការប្រើប្រាស់កម្លាំងដោយខុសច្បាប់ហើយទី2ត្រូវបង្ហាញថាការខូចខាតនោះគឺហេដ្ឋារចនាសម្ព័ន្ធស៊ីវិលជាទ្រព្យសម្បត្តិប្រជាជនស៊ីវិលមិនមែនជាទីតាំងរបស់យោធានោះទេលោកលើកទឹកចិត្តឲ្យមានការធ្វើកំណត់ហេតុច្បាស់លាស់
ដូចជាផុសតាងជារូបថតឬវីដេអូបង្ហាញពីវត្តមានផ្ទះមានបញ្ជីសម្ភារៈអ្វីខ្លះដែលបានបន្សល់ទុកនៅទីនោះនិងមានទីតាំងច្បាស់លាស់នៃផ្ទះនោះបន្ថែមលើពីនេះក៏ត្រូវបញ្ជាក់ពីតម្លៃសរុបនៃទ្រព្យដែលបានបាត់បង់លោកថ្លែងដោយលើកយកភូមិព្រៃច័ន្ទមកធ្វើជាឧទាហរណ៍ថាប្រសិនបើថ្ងៃក្រោយភូមិព្រៃច័ន្ទនោះត្រូវបានចាត់ទុកថាជាចាត់ទុកវាស្ថិតនៅនោះលើដីខ្មែរពេលនោះកម្ពុជាអាចប្តឹងទាមទារសំណងបានចំពោះនីតិវិធីនៃការប្តឹងលោកថាប្រជាពលរដ្ឋម្នាក់អាចធ្វើបណ្ដឹងរៀងៗខ្លួនហើយអាចដាក់ពាក្យបណ្ដឹងជាឯកជនឬជាក្រុមការងាររបស់រដ្ឋាភិបាលបន្ថែមពីនេះរដ្ឋាភិបាលក៏បានក៏គួរតែបង្កើតនៅក្រុមការងារស៊ើបអង្កេតមួយដើម្បីប្រមូលភស្តុតាងទាំងនោះជាពិសេសអគារនិងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលរបស់រដ្ឋទាំងឡាយលោកថាការប្រមូលនៅព័ត៌មានទាំងនេះគឺដើម្បីឲ្យរដ្ឋាភិបាលត្រៀមជាឯកសារដាក់ពាក្យបណ្ដឹងទៅយន្តការអង្គការសហប្រជាជាតិនិងតុលាការអន្តរជាតិបាទឬបងប្អូនដែលបានឃើញវីដេអូដែលខ្ញុំបានអាននេះបងប្អូនអាចជួយចុច Subscribe ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីជាបន្តជារៀងរាល់ថ្ងៃគណៈពេលនេះខ្ញុំបានសូមអភ័យទោសរការអានបើសិនជាមានការអានទៅហើយមានការខ្វះខាតខុសត្រូវយ៉ាងណាសូមបងប្អូនអធិស្ឋានជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាទសូមអរគុណសូមជម្រាបលា